បាទសួស្តីពុកម៉ែពូមីងបងប្អូនទាំងអស់គ្នាបាទ OK យើងវិលមកជួបគ្នាសាជាថ្មីបាទដោយសារតែខ្ញុំបិណ្ឌយើងអាចបានចេញតម្រុយលេងទេយើងផ្អាកមួយរយៈបាទបាទទាំងអស់គ្នាតែម្ដងបាទអឺមេក៏ផ្អាកបាទយើងក៏ផ្អាកដែរបាទដើម្បីបាទទៅវត្តបាទទាំងអស់គ្នាហ្នឹងហើយ OK បាទស្ដាយបាទកាលពីថ្ងៃទី1ឯមានបានចេញតម្រុយឲ្យបាទបើចេញឲ្យប្រហែលជាអាចត្រូវខ្លះហ្នឹងហើយ OK សម្រាប់ថ្ងៃទី2នេះ admin បានត្រៀមរួចអស់ហើយបាទហ្នឹងហើយសម្រាប់បងប្អូនទាំងអស់គ្នា OK សម្រាប់ខ្ទង់អឺបើតាម admin ស្រឡាញ់ខ្ទង់5ឬខ្ទង់9និងខ្ទង់6បាទហ្នឹងហើយខ្ទង់9និងខ្ទង់6ហើយលេខបាទហ្នឹងហើយមាន92 93បាទ43 9គុតបងប្អូនអាចធ្វើការលេងបានបាទទាំងម៉ោង4:30និងម៉ោង6:30 OK បាទយើងលេងធ្វើការលេងដើមខែបាទបើមានការប្រែប្រួលយ៉ាងណាយ៉ាងណីយើងអាចជួបគ្នានៅថ្ងៃស្អែកឬក៏ថ្ងៃបន្តបន្ទាប់ទៀតបាទ OK ហ្នឹងហើយបាទអឺហើយមានអត់មានអីច្រើនទេមានតែប៉ុណ្្នឹងទេដើម្បីតាមផ្ញើបងប្អូនបាទបើមានលេខល្អអីមាននឹងទម្លាក់ឲ្យបងប្អូនយកទៅលេងតែម្ដងបាទអឺអានេះគ្រាន់តែជាតម្រុយទេបាទហ្នឹងហើយ OK សម្រាប់ថ្ងៃទី2 admin មានតែប៉ុណ្្នឹងទេហ្នឹងហើយបាទអឺថ្ងៃយើងនឹងជួបគ្នាបាទសាច់ថ្មីនៅថ្ងៃស្អែកទៀតបាទចាំមើលតម្រុយថ្ងៃទី2របស់យើងនេះថាមានចូលដែរឬទេបាទ OK បាទអរគុណបាទជម្រាបលា bye bye បាទជួបគ្នានៅថ្ងៃស្អែកទៀតបាទ។